អញ្ញាត្រិប្រៀបសួរប្រិមត្តអ្នកស្ដាប់ជីទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុកខេអេចអូហ្វិសរបស់ខ្ញុំសូមលើកនៅអត្ថបទដែលចំបីមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ផងដែរដែលអត្ថបទទី1គឺតាក់ទងនឹងបាបរោះវ័យក្មេងម្នាក់បានស្លាប់បាត់បង់ជីវិតបាទដោយសារតែជំងឺម្យ៉ាងបាទពិតជាគួរឲ្យសោកស្ដាយមែនទែនហើយមានសង្សារបាទដល់ស្អាតស្អាតថែមទៀតបាទឥឡូវទីទៀតយើងមកតាមដានលម្អិតនៅអត្ថបទនេះហើយអ
ស្វាមីរបស់អ្នកនាងសុវិសាបានកោសក់បាទអញ្ចឹងប្រិមិត្តចង់ដឹងថាតើស្វាមីរបស់សុវិសាបានកោសក់បាទដោយមូលហេតុអ្វីដែរបាទទៅទៀតយើងមកតាមដានលម្អិតហើយអត្ថបទទី3គឺតកតងនឹងបាទគូស្វាមីតារាសម្ដែងមួយគូដែលយើងមើលទៅបាទពិតជាស្រស់ស្អាតមែនតើគឺសឹមសូលីកាហើយនឹងអេញរិទ្ធីដែលយើងមើលបាទ ឃើញថាគ្រូសារបស់អ្នកទាំងពីរពិតជាមានសុភមង្គលឥឡូវនេះបានតែងរត់ជន់បាទស្រីទំនើបបាទថ្មីមួយសម្លាំងទៀតធ្វើឲ្យមានការបាទគ្រប់គ្រងក៏ដូចជាកោតសរសើរផងដែរបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតជាមួយខ្ញុំបាទតទៅទៅចូលរួមសោកស្ដាយផងបរិភពអ្នកបានទទួលមរណភាពទាំងវ័យក្មេងបែបនេះជីវិតសង្ខារមិនទៀងនោះឡើយព្រោះថាយើងម្នាក់ៗនៅលើផែនដីមួយនេះគ្មាននរណាម្នាក់អាចជាផុតឬគេចផុតពីសេចក្តីស្លាប់នោះបានទេ អាចដឹងពីថ្ងៃចាប់កំណើតប៉ុន្តែมันមាននរណាម្នាក់អាចដឹងពីថ្ងៃដែលខ្លួនត្រូវបានចែកឋានទៅឡើយគ្រប់ការជួបជុំទាំងអស់គឺនឹងមានពេលវេលាណាមួយដែលនឹងត្រូវបែកគ្នាព្រោះនេះជាច្បាប់ធម្មជាតិដែលបានកំណត់រួចទៅហើយជាក់ស្ដែងកាលពីម្សិលមិញនេះនៅថ្ងៃទី 11 ខែធ្នូឆ្នាំ 2020យុវជនម្នាក់ឈ្មោះថាអឿនជីវ័នមានអាយុ 25 ឆ្នាំ បច្ចុប្បន្នរស់នៅឯខេត្តបាត់ដំបងបានជួបហេតុការណ៍អកុសលមួយរហូតដល់ស្លាប់បាត់បង់ជីវិតលាចាកចោលក្រុមគ្រួសារមិត្តភក្តិទាំងវ័យក្មេងគឺដោយសារតែខ្ជាប់កនៅក្នុងនោះដែរបើយោងតាមគេហទំព័រ Facebook មួយដែលមានឈ្មោះថាណាប៊ីយ៉ាដែលត្រូវជាសង្សារនៃសពខាងលើបានបង្ហោះសារមួយឃ្លាដោយបង្ហាញពីអារម្មណ៍សោកសៅថាលឿនពេកហើយអូនទទួលយកអបានទេអាបងជីវ័ន ក្រោយទទួលដំណឹងដ៏ក្រៀមក្រំមួយនេះមហាជនក៏ដូចជាអ្នកដែលស្គាល់នៃសពបានសម្ដែងការសោកស្ដាយជាពន់ពេកនិងបានចូលរួមរំលែកទុកដ៏ក្រៀមក្រំមួយនេះផងដែរបាទប្រិមិត្តនេះគឺតកតងនឹងយុវជនម្នាក់ដែលមានវ័យ 25 ឆ្នាំកំពុងតែពេញកម្លាំងកំពុងតែបាទចង់សុបាយហើយមិនគួរណាបាទបងប្រុសមកជួបនៅបាទរឿងរ៉ាវអកុសលបាទជំងឺខ្យល់គោអត់មានអ្នកជួយបាទចឹងបានថាសុខភាពយើងសំខាន់ណាស់បាទយើងត្រូវតែរក្សាសុខភាពយើង បាទដោយការហាត់ប្រានបាទទៅពិនិត្យពេទ្យឲ្យបានបាទញឹកញាប់បាទជៀសវាងការកើតជំងឺឈឺស្កាត់ផ្សេងៗអគុណណាស់ប្រិមត្តយើងមកចាប់អត្ថបទនឹងហើយយើងមកតាមដានអត្ថបទមួយទៀតបាទតកតងនឹងបាទលោកថមីដែលយើងស្គាល់ថាជាស្វាមីរបស់តារាចម្រៀងល្បីឈ្មោះបាទសូវីសាសុកសុកបាទស្រាប់តែកោសក់បាទឡើងត្រង់ងោតែម្ដងនេះហើយជាមូលហេតុដែលធ្វើឲ្យស្វាមីសូវីសាសម្រេចចិត្តធ្វើបែបនេះលោកបានបញ្ជាក់ច្បាស់ថា គូរំលឹកឡើងវិញបន្តិចផងដែរថាក្រោយតារាចម្រៀងសូវីសារៀបការជាមួយនឹងលោកថមីអ្នកទាំងពីរទទួលបានកាដូជាទីគាប់ចិត្តមួយគឺកូនស្រីរបស់ខ្លួនដែលបានសម្រាលកាលពីថ្ងៃទី 9 ខែតុលាឆ្នាំ 2020ដែលមានមុខមាត់គួរឲ្យស្រឡាញ់ខ្លាំងណាស់ជាពិសេសអូនថងសាមូលីណាហើយចេនីមានសក់ច្រើនដល់ហើយដូចមនុស្សធំអញ្ចឹង បច្ចុប្បន្នអ្នកទាំងពីរកំពុងតែរស់នៅគ្រួសារនឹងតូចមួយពោពេញទៅដោយសេចក្តីសុខនិងសុភមង្គលដោយលោកធម្មីបានយកចិត្តទុកដាក់ថែរក្សាប្រពន្ធកូនបានយ៉ាងល្អសឹងតែមិនគួរឲ្យជឿចំណែកឯនៅថ្ងៃ 12 ខែធ្នូឆ្នាំ 2020គ្រប់គ្នាមានការប្រយ័ត្នអើនិងងឿងឆ្ងល់យ៉ាងខ្លាំងក្រោយឃើញលោកធម្មីកោសក់ចេញអស់ក្នុងនោះលោកបានបញ្ជាក់ច្បាស់ថាកោសក់លៀងគ្រោះចង្រៃចេញឲ្យអស់កោលៀបំណន់កោសក់សុំសេចក្តីសុខកើតចូលមក លៀងបាបកម្មចាញ់ឲ្យអស់សូមឲ្យគ្រោះចង្រៃផ្សេងៗកុំឲ្យកើតដល់ក្រុមគ្រួសារកោសក់កុំឲ្យជំងឺឈឺស្កាត់មកដល់ក្រុមគ្រួសារកោសក់សាងសិទ្ធាទៀនសិលសូមផលបុណ្យខំសាងតាមថែរក្សាសូមខមាទោសពីផ្សេងៗបាទខុសឆ្គងត្រង់ណាមិនក៏បីដែលមិនបានតាំងចិត្តចំពោះឪពុកម្ដាយបងប្អូនប្រពន្ធកូនយាយតាយាយម៉ាក់ទាំងអស់សូមឲ្យវត្ថុស័ក្តិសិទ្ធិនិងបារមីគ្រប់ទិសទី ជួយបន្តជិតជួយឲ្យកូនចៅរកស៊ីមានបានចម្រើនតែសុខសូមខែនេះជាខែចុងក្រោយនៃគ្រោះចង្រៃ COVID-19 សូមឲ្យ COVID-19 នេះរលាយផុតពីពិភពលោកយើងនេះជាពិសេសប្រទេសកម្ពុជាយើង
ខ្ញុំបាទសូមជូនពរឲ្យប្រជាជនកម្ពុជាយើងរួចផុតពីគ្រោះចង្រៃនេះទាំងអស់គ្នាបាទព្រឹកនេះគឺតកតងនឹងលោកថមីបានកោសក់ដើម្បីសុំសេចក្តីសុខក៏ដូចជាបួងសួងឲ្យជំងឺបាក់កូវីដនេះចាក់ចេញពីប្រទេសកម្ពុជាក៏ដូចជារលីចេញពីភពលោកក្នុងពេលឆាប់ៗខាងមុខនេះ បាទសូមជូនពរដល់លោកថមីក៏ដូចជាក្រុមគ្រួសារជួបតែសំណាងល្អនិងសុខភាពល្អរកស៊ីមានបានផងដែរបាទប្រិមិត្តយើងមកជួបអត្ថបទហ្នឹងហើយយើងមកតាមដានអត្ថបទមួយទៀតតកតងនឹងគូស្វាមីបាទផ្អែមល្ហែមមួយគូគឺបាទលោកអេងរិទ្ធីនិងសឹមសូលីកាដែលជាសិល្បៈបាទដូចឆ្នាំនោះកតសេរីសឹមសូលីកាតេងរតយន្តសេរីទំនើបស្វាគមន៍ឆ្នាំថ្មីជឿជាក់មហាជនពិតជាដឹងជាក់ជាមិនខានពិធីការនីសឹមសូលីកានិងស្វាមីលោកអេងរិទ្ធីក៏ជាសិល្បៈ ដែលមានជីវភាពរស់នៅហៃសូបន្ធម្មតាទៅឡើយយ៉ាងណាមិញចិត្តគៀកឆ្នាំថ្មីពិធីការនេះលោកនេះបានចំណាយលុយទិញរថយន្តសេរីទំនើបពណ៌សយ៉ាងស្រស់ស្អាតស្វាគមន៍ឆ្នាំ2021ដែលនឹងមកដល់ក្នុងពេលឆាប់ៗខាងមុខនេះថ្មីៗនេះដែរគេបានឃើញសិមសូលីកាចែកចម្លែករូបភាពជាច្រើនសន្លឹកនៅតាមបណ្ដាញសង្គមដោយមានការរៀបចំ ពិធីសូត្រមន្តនិងស្រោចទឹកពីសំណាក់ព្រះសង្ឃនៅគេហដ្ឋានរបស់នាងប៉ុន្តែអ្វីដែលចាប់អារម្មណ៍គេសម្គាល់ឃើញថារថយន្តសេរីទំនើបពណ៌សមកបិលីថែមទាំងចងបោពណ៌ក្រហមស្រស់ចតនៅមុខផ្ទះដែលបញ្ជាក់ថាជារថយន្តដែលទៅនឹងទិញក្នុងនោះដែរក៏មានលើកឡើងថាតាមមើលទៅរថយន្តទំនើបមួយគ្រឿងនេះប្រហែលជាសមាជិកថ្មីរបស់ស៊ីមសូលីកាហើយបើនិយាយពីតម្លៃវិញក៏ខ្ពស់មិនធម្មតាដែរ ក្រោយរូបភាពនេះបានបង្ហោះនៅលើបណ្ដាញសង្គមបានធ្វើឲ្យមហាជនជាច្រើនបានរសើរពីជីវិតស៊ីមសូលីកាដែលរស់នៅសោកសក់លើគំនរទ្រព្យសម្បត្តិព្រោះឃើញថាគ្រាន់តែរថយន្តសេរីទំនើបទាំងពីរដែលដាក់នៅជិតគ្នាក្នុងរូបភាពនោះគឺមានតម្លៃកន្លះលានដុល្លារទៅហើយគួរឲ្យដឹងថាមួយរយៈចុងក្រោយស៊ីមសូលីកានិងលោកអេងយ៉ាទីតែងតែបើកបង្ហាញពីជីវិតឯកជននៅតាមបណ្ដាញសង្គមដែលមើលទៅពិតជាមានសុភមង្គលជាខ្លាំងបាទទោះបីមានវ័យជ្រ
lãnh cụ snai thamay thamau nụ lời. Ta giang ná rồi hốt mộc đo bì ni nẹ tình phí mân toàn miên câu nụ chi chồng đọc đáy nụ lời nụ tê. Bà bình bật này cứ tẹp tôn nâng đà ra xâm đánh bị đuống cư nẹ điên Simsolika hay nâng lục ên thị đài dương thlọc khuyên thơ chê bà thị co phóng hay đà ra xâm đánh tiết. Bà hơi bàn thơ bì thi sốt môn đòi tình rọt chân bà sử dụng tùm nợp tiết. Bà còn nãy hai sông chung po đã cầm cự sa lục anh thi có đôi chi và cầm cự sa chụp tay sầm lang ở sông cự phiệp lõi dưới chân chụp phẳng này. Còn bề mặt sầm đạp cả tam tán tây sơn an được ăn tập bát ở đây khay chẳng nịch.